ដោយសារតែរូបថតបីបោះនេះធ្វើឲ្យកញ្ញាហ៊ុនច័ន្ទនីរ័តបង្ហាញនៅអារម្មណ៍ចម្លែកចំពោះខ្លួនឯងចាកញ្ញាហ៊ុនច័ន្ទនីរ័តបានក្រងនៅរ៉ូបមួយនេះ គឺមានពណ៌ភ្លឺផ្លេកហើយមានបញ្ចែងសាច់ត្រង់ចង្កេះបន្តិចបន្តិចនឹងមានវាស្មាខាងស្ដាំផងដែរសម្រាប់ម៉ូតនេះគឺមើលទៅហាក់បីដូចជាស៊ីនឹងម៉ូតសក់ក៏ដូចជាការផាត់មុខរបស់កញ្ញាខ្លាំងមែនតើរហូតកញ្ញាលួនមាត់ថាមើលទៅមិនមែនជាខ្លួនឯងហើយ fan ជាច្រើនបានខមមិនចាគ្រប់តរបញ្ចែងមតិយោបល់តកតងនឹង រូបថតបីស្លឹកនេះអ្នកគិតថាស្រឡាញ់នារីសក់ខ្លីអ្នកគិតថាមើលសឹងមិនស្គាល់អ្នកគិតថាស្រស់ស្អាតអ្នកគិតថាលង់ផងដែរចារីអាយឈុតទី2ឯនេះវិញមួយម៉ោងមុនកញ្ញាបានបង្ហោះរូបភាពជាច្រើនស្លឹកដែលអមជាមួយសារបែបនេះថាជីវិតមនុស្សមានឡើងមានចុះកុំចោះចាញ់ជាមួយនឹងរូបបេះដូង ចាំបន្ទាប់មកក៏មានហ្វេនមិនចាញ់យបដូចគ្នាសក់ខ្លៃអាវក្រហមពេញបេះដូង you are still the best idol life is not easy ហាំចិត្តដែរបេះដូងប្រាប់ថាលង you you ខ្លាយជាសង្ហើយស៊ូស៊ូបងកំចោះចាញ់ vi are your sigh love so cute ក្រហមចាំងចាំងណាស់បងស្អាតណាស់ so pretty so cute មិនចាស់សោះបង beautiful lady ចាសបងប្អូនទាំងអស់គ្នាម្នឹកស្មានថាសំលៀកបំពាក់ក្រហមជាមួយនឹងអាវកាក់ពណ៌ខ្មៅបូករួមជាមួយនឹងខោពណ៌សពិតជាស្រស់ស្អាតខ្លាំងមែនតែនហើយសម្រាប់រូបភាពពេញមើលទៅពិតជាភ្លឺច្បាស់ត្រជាក់ភ្នែកដូចបានឃើញកញ្ញាហិនច័ន្ទនិរតកំពុងតែបង្ហាញខ្លួនខាងមុខបងប្អូនទាំងអស់គ្នាអញ្ចឹងដែរ បងប្អូនណាមិនលងមើលទៅរឿងរបស់កញ្ញាហ៊ុនច័ន្ទនិរតហាក់បីដូចជាស្វែលខ្លាំងមែនទែនដែលមានកម្ពស់ខ្ពស់ស្រឡះជាមួយនឹងខោជើងចាស្មាល់គឺជើងវែងហើយជាមួយនឹងអែវក្រៅធំមើលទៅពិតជាគ្មានកន្លែងណាទោះហើយសម្រាប់ឈុត ទៀងឈុតទី1និងឈុតនេះផងដែរពិតជាមានការផ្លាយខ្លាំងមែនតើនិងសីអារម្មណ៍ខ្លាំងមែនតើដែលធ្វើឲ្យបេះដូងនាងខ្ញុំក៏ដូចជាបេះដូង fan fan ស្ទើរតែនៅមិនជាប់ស្ទើរតែឈប់លោតនៅពេលដែលឃើញរូបភាពនេះបង្ហាញនៅលើសង្គម Facebook របស់កញ្ញាផងដែរមនឹកស្មានថាកញ្ញាបន្តពី មានរឿងរ៉ាវជាច្រើនចូលមកក្នុងជីវិតពេលនេះកញ្ញាបាយជារឹងមាំហើយបាយជាធ្វើឲ្យខ្លួនឯងស្ស្បស្អាតទាំងចរិតលក្ខណៈនិងរូបសម្ផស្សថែមទៀតផងនាងខ្ញុំក៏ដូចជា fan fan ទាំងអស់ពិតជាមានមោទនភាពចំពោះកញ្ញាហ៊ុនច័ន្ទនិរតខ្លាំងមែនតើអ្វីដែលជាចំណុចពិសេសរបស់កញ្ញាគឺកញ្ញាមានសភិបចាស់មានលក្ខណៈសម្បត្តិ សុភាពរៀបសាររុំតោមមិនរើសអើងแฟนแฟนទីតផងអរគុណណាសង្ឃឹមថាថ្ងៃមួយแอดมินក៏ដូចជាแฟนទាំងអស់គ្នាដែលមិនទាន់បានជួបជាមួយនឹងកញ្ញាហ៊ុនច័ន្ទនិរិយផ្ទាល់សង្ឃឹមថាយើងបានជួបគាត់ផ្ទាល់ទាំងអស់គ្នាអរគុណអ្នកខ្ញុំសូមបញ្ចប់ត្រឹមនេះហើយពិតជាអរចារខ្លាំងមែនតើសម្រាប់ឈុតពណ៌ក្រហមនេះแอดมินមិនអរចិនមិនចង់ចាប់សោះដោយសារតែឃើញឈុតនេះស្អាតខ្លាំងពេកហើយច្បាស់ដូចជាកញ្ចក់អញ្ចឹងដែរអញ្ចឹងសូមបងប្អូនចាតាម បានទេសនារូបភាពនេះហើយក៏សូមអរគុណសម្រាប់ការតាមដានអរគុណសូមអនុញ្ញាតគ្រប់នៅជំរាបលាជូនពបបងប្អូនឲ្យមានសុខភាពល្អ